និយាយគេដែរឡាប់ឡិនបងណោមបងអោះបោះចោលអាចឆ្នាំទី9ស៊ីអាចបោះចោលក្រោយអ្នកបាយលេងហើយបាយពេញអត3 ថ្ងៃចាំនេះអត់ទេអត់តែបុណ្យផ្សេងៗបានឈប់វិញ